សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាអំពីការប្រើរូបមន្តសាំហើយនិងការប្រើរូបមន្តសាំដែរប៉ុន្តែយើងប្រើសូរខាត់ឃីឥឡូវទស្សនាទាំងអស់គ្នាដើម្បីបានទិន្នន័យសរុបនៅក្នុងឡៃតូតាល់គឺយើងប្រើរូបមន្តសាំបើវងចោហើយយើង select ទៅលើលទ្ធផលទាំង4ត្រីមាស enter តទៅមកទៀតដើម្បីបានលទ្ធផលបូកមកខាងក្រោមទៀតគឺយើងចុចសកាត់ត្រង់ជ្រុងនេះដែលមានសញ្ញាលេខបូកឬហើយយើង O វាចុះក្រោមយើងនឹងបានទទួលលទ្ធផលដែលយើងប្រើរូបមន្តសាំប៉ុន្តែខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាអំពី shortcut key នៃរូបមន្តសាំចឹងដើម្បីប្រើប្រាស់រូបមន្តដើម្បីប្រើប្រាស់ shortcut key នៃរូបមន្តសាំទី1គឺយើងត្រូវ select តួលេខដែលយើងចង់បូកទាំងអស់រហូតដល់ count លទ្ធផលសរុបចឹងយើង select ទាំងអស់មកបន្ទាប់មកទៀតគឺយើងចុច L បូកជាមួយនឹងkey នៅលើ computer ដែលមានសញ្ញាស្មើឬសញ្ញាបូកអូខេនេះគឺជាលទ្ធផលដែលយើងប្រើ shortcut key អញ្ចឹងការប្រើរូបមន្តសាំនិងប្រើ shortcut key គឺ shortcut key គឺមានភាពងាយស្រួលជាងគឺជាង